ងឲ្យអស់ពីសមត្ថភាពហើយបើថាយើងនៅតែដោះស្រាយមិនបានទេគឺយើងអាចពឹងពាក់សហសេវកអ្នកធ្វើការជាមួយយើងហ្នឹងបាទហើយមួយទៀតហ្នឹងគឺយើងអាច